خلك مع مخبلين برخو កងកម្លាំងការពារអ៊ីស្រាអែល IDF អះអាងថាខ្លួនបានសម្លាប់សមាជិកក្រុម Hezbollah ចំនួន440នាក់ចាប់តាំងពីការចាប់ផ្ដើមប្រតិបត្តិការយោធាជើងគោកនៅប្រទេសលីបង់កាលពីដើមខែតុលានេះអូដាមសេណេតូដានីយ៉ាហាគ្រីអ្នកនាំពាក្យកងកម្លាំងការពារអ៊ីស្រាអែល IDF បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយកាលពីសប្តាហ៍មុនថាយើងកំពុងកំទេចក្រុម Hezbollah នៅលីបង់លោកបន្តថាចាប់តាំងពីផ្ដើមប្រតិបត្តិការយោធាជើងគោកអ៊ីស្រាអែលបានសម្លាប់ពួកភេរវករ Hezbollah ប្រហែល440នាក់ក្នុងនោះមាន30នាក់ជាមេបញ្ជាការអ៊ីស្រាអែលនិងក្រុម Hezbollah បានបាញ់ប្រហារគ្នាជាប្រចាំចាប់តាំងពីការចាប់ផ្ដើមចំនួននៅតំបន់កាហ្សាដែលបានផ្ទុះឡើងកាលពីមួយឆ្នាំមុនបន្ទាប់ពីការវាយឆ្មក់របស់ពួក Hamas យ៉ាងសាហាវចូលទៅក្នុងទឹកដីអ៊ីស្រាអែលក្រុមប្រដាប់អាវុធលីបង់បានបដិញ្ញាបន្តវាយប្រហារអ៊ីស្រាអែលរហូតដល់បាត់ចុបាញ់នៅតំបន់កាហ្សាកើតឡើងក្រសួងសុខាភិបាលលីបង់បាននិយាយការពីពេលថ្មីថ្មីនេះថាមនុស្សជាង 2,000 នាក់ត្រូវបានសម្លាប់ដោយសារការវាយប្រហាររបស់អ៊ីស្រាអែលទៅលើប្រទេសលីបង់ដើម្បីប្រឆាំងនឹងក្រុម Hezbollah ចាប់តាំងពីខែតុលាឆ្នាំមុន